ជួយបេះសំរងហើយអាចារ្យមួយនោះអាចារ្យមួយស្គមអាចារ្យចាំឲ្យខ្លោចចិត្តទៅចូលមកឃើញសិទ្ធិកតនេះសិស្សចង់មកចេះឲ្យបាក់ខែមួយទៀតណាហើយដាក់ខ្ញុំនិយាយឡើងម៉ោង5ម៉ោង1នៅឃើញមិនដាក់វាថ្ងៃមុនខ្ញុំស្ទាក់ខ្លួនមកម៉ោង7ណាខ្ញុំទៅចាក់ខ្ញុំមិនបានទៅចាក់ផ្លូវហ្មងចាក់ផ្លូវឆ្លងដល់ខែបានវាបានបាយទៅអូចាប់អីនឹងគេអត់ចាក់ចោលចាំមុនគាត់មិនខោបអត់ខោបទេទុកនឹងហ្នឹងឲ្យគេទៅស៊ីកផាត់នឹងហ្នឹងចូលមកថាវេទនាណាសតនាខាណាពួកខ្ញុំឈក់ខ្ញុំស្រក់ទឹកណែចាំមកលោកគាត់ទៅបំអស់ហាដល់ពេលលោកគាត់ទៅបំអស់អត់មានឆាយតាមលោកអត់មានវិស័យខ្ញុំឈក់ស្រក់ទឹកណែមកខ្ញុំនិយាយឡើងខ្ញុំឲ្យគេឆាយខាងនេះគាត់ឲ្យគេទៅលោកអាចារ្យអត់នៅគ្នាត្រូវអត់ត្រឡប់មកមិនដល់វិញទៀតត្រូវទៅសម្រាប់មកនឹងបកទៅវិញបានទេចូលមកនេះបានអីគេអូនអត់គ្នាអូនអញឃើញចឹងអត់អូនឯងនេះបំយល់កូនស្ដាប់ទៀតស្គាយច្រើនណាស់មិញឲ្យគេអស់ខ្លះហើយខ្ញុំនៅកន្លែងនោះមកច្បាស់ខ្ញុំដែលកន្លែងគាត់គាត់យកទៅចំនួនណាខ្ញុំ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 ខ្
ងក៏ដៃជេងហ៎និយាយទៅឆ្លៀតហ្មងទៀតលុយខ្លួនឯងឡើងអស់ស៊ីឡើងដើរសុំការងារគេធ្វើមានណាគេដឹងគេថាអើយខ្ញុំមានត្រូវឯងខ្ញុំមានមានចិត្តខ្ញុំបាញ់បោចជំនួសសម្រាប់ពួកវាទាំងអស់អ
ានេះវាចៃខ្លាំងហើយស៊ីបានទៅទេទីវាបោះទូហើយយើងឲ្យវាស៊ីយើងអត់